ថាម៉េច250ដុល្លារអូយ ងាប់ហើយក្មួយខំរៀនណាអស់លុយមកកំណណែកូនមីងណាលក់តែទឹកអំពៅនៅពេញណាមួយខែមួយខែក៏អាចរកបាន7ទៅ800ដុល្លារដែរ កាលពីព្រៀងខ្ញុំសិតតែថ្ងៃអាទិត្យឬជីវិតទៅឲ្យអ្នកចិត្តខាងគិតធ្វើល្អក៏គេថាខ្ញុំអត់កណិតអាចក្រចាំមិនចិត្តចរឹងពិតនៅផ្ទះពេកគេថាយ៉ាន់ឈួតធ្វើល្អគេក៏មិនតែរូគួតសម័យមុនជួយគេបានសាច់សម័យនេះធ្វើល្អបានអាចខ្ញុំមិនមកពីណា សង្ស័យមកពីថឹងស្រាណែក្រហមក្រហមសង្ស័យជួកាឆាប្រាំងខែគោលប៉ុន្មានដែលធ្វើចាញ់កូនមីងទេអាវ៉ាខាត់ខែមួយគេថែមម៉ោង OT ជូនលុយលី50ដុល្លារម្សិលមិញម៉ោង2យំម្នាក់ស្រីឃើញដុំត្រូវជាអីមីងឃើញហើយហន់ជំនួម៉ែមានកូនដែរតែមិនប្រពៃសង្ស័យឲ្យលុយទៅរៀនព្រមក្បាលគ្នាញ៉ាំតែស្រូវសាលីម៉ោង3ហើយមានអត់សម្រានទេអីរឿងក្មួយទេមីងកំភៃកោពីខ្ញុំសិតតែថ្ងៃអាទិត្យឬជីវិតទៅឲ្យអ្នកចិត្តខាងគិតធ្វើល្អក៏គេថាខ្ញុំអត់កណិតអាចក្រចាំមិនចិនចរឹង ដែរ កាលពីខ្ញុំសិតតែថ្ងៃអាទិត្យឬជីវិតទៅឲ្យអ្នកចិត្តខាងគិតធ្វើល្អក៏គេថាខ្ញុំអត់កណិតអាចក្រចាំមិនចិនចរឹងពិតនៅផ្ទះពេកគេថាយ៉ាន់ឈួតធ្វើល្អគេក៏មិនតែរូគួតសម័យមុនជួយគេបានសាច់សម័យនេះធ្វើល្អបានអាចខ្ញុំមិនមកពីណា សង្ស័យមកពីថឹងស្រាណែក្រហមក្រហមសង្ស័យជួកាឆាប្រាំងខែគោលប៉ុន្មានដែលធ្វើចាញ់កូនមីងទេអាវ៉ាខាត់ខែមួយគេថែមម៉ោង OT ជូនលុយលី50ដុល្លារម្សិលមិញម៉ោង2យំម្នាក់ស្រីឃើញដុំត្រូវជាអីមីងឃើញហើយហន់ជំនួម៉ែមានកូនដែរតែមិនប្រពៃសង្ស័យឲ្យលុយទៅរៀនព្រមក្បាលគ្នាញ៉ាំតែស្រូវសាលីម៉ោង3ហើយមានអត់សម្រានទេអីរឿងក្មួយទេមីងកំភៃកាលពីខ្ញុំសិតតែថ្ងៃអាទិត្យឬជីវិតទៅឲ្យអ្នកចិត្តខាងគិតធ្វើល្អក៏គេថាខ្ញុំអត់កណិតអាចក្រចាំមិនចិនចរឹង